ក្រោយពីដឹងតារាកំ្លែងស្រីអ៊ីតមានវិជ្ជមានកូវីដ-19ភ្លាមមិនចាំយូរឡើយកញ្ញានីឡាបានចេញមុខបកស្រាយពីស្ថានភាពសុខភាពរបស់ខ្លួនភ្លាមៗតាំងពីថ្ងៃទី8ខែមីនាឆ្នាំ2021រហូតមកដល់ថ្ងៃទី10ខែមីនាឆ្នាំ2021នេះឃើញថាវិធីករណីការចាននិមលនិងស្វាមីរួមនឹងតារាចម្រៀងល្បីៗមួយចំនួនទៀតដូចជាណប៉ៃរ៉េតវីឌីណេត ទេគូនីសាសត្តាជាតារាល្បីៗដែលបានឆ្លងជំងឺកូវីដ-19ក្នុងនោះក៏មានតារាល្បីៗជាច្រើនដួងទៀតដែលកំពុងតែរងចាំលទ្ធផលហើយអ្នកខ្លះក៏ទទួលបានលទ្ធផលអវិជ្ជមានលើកទី1ផងដែរចំណែកនៅមុននេះបន្តិចនៅថ្ងៃទី13ខែមីនាឆ្នាំ2021បើយោងតាមសារព័ត៌មានក្នុងស្រុកដែលមានឈ្មោះថា Fresh New Plus បានប្រាប់ឲ្យដឹងរឿងគួរឲ្យភ្ញាក់ផ្អើលគឺអ្នកនាងសេង ចិនដាហៅស្រីអ៊ីតដែលជាតារាកំ្លែងដ៏ល្បីមួយរូបរបស់ស្ថានីយទូរទស្សន៍ស៊ីធីអិនក្នុងក្រុមកំ្លែងរបស់នាយពាក់មីដែលបានបញ្ជាក់ថាមានវិជ្ជមានជំងឺកូវីដ-19តារាកំ្លែងក្នុងក្រុមនាយពាក់មីអ្នកនាងអ៊ីតបានបញ្ជាក់ថាខ្លួនពិតជាមានវិជ្ជមានកូវីដ-19ពិតប្រាកដមែនស្រីអ៊ីតបន្ថែមថាក្រុមគ្រូពេទ្យបានជើករូបនាងពីផ្ទះដែលមានអាសយដ្ឋានស្ថិតនៅក្នុងភូមិក្រៅគូសង្កាត់គីឡូលេខ 6 វ៉ាទូលខាន់សរសៃកៅនាយកថ្ងៃទី12ខែមីនាឆ្នាំ2021បន្ទាប់ពីធូទេសរកឃើញថាមានជំងឺកូវីដ-19ដែលនាងបានប៉ះពាល់ដោយប្រយោលជាមួយនឹងតារាចម្រៀងវីដេណេតក្រោយទទួលបានដំណឹងនេះភ្លាមមិនចាំយូរតារាកំ្លែងវ័យក្មេងវ៉ានីឡាដែលត្រូវជាកូនស្រីបង្ការរបស់លោកសវណ្ណរទ្ធីហៅលោកតាវីទ័របានបង្ហោះរូបភាពប្រមាណសន្លឹកអមជាមួយនឹងសារថាឆាប់ជាណាម៉ាក់ ត្រូវឈ្នះជំងឺនេះឲ្យបានពួកយើងរងចាំត្រឡប់មកវិញមកជួបជុំគ្នាសប្បាយដូចមុនការលើកឡើងនេះគឺបញ្ជាក់ថាពេលនេះស្ថានភាពសុខភាពរបស់វ៉ានីឡាគឺមិនមានអ្វីគួរឲ្យកត់សម្គាល់នោះទេបាទហើយតើតើទៅនឹងអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះឥឡូវសូមបង្ហាញអារម្មណ៍អំពីមុខមាត់បងប្អូនទាំងអស់គ្នាមកតាមដាននិងទស្សនានៅអត្ថបទព័ត៌មានថ្មីមួយទៀតក្តីស្រឡាញ់ឃើញសកលនិសានិងមិត្តផ្សេង
ងមួយបាត់លើកទឹកចិត្តទៀតស្ដាប់ហើយពិតជារំជួលចិត្តណាស់នៅវេលាម៉ោង12ថ្ងៃត្រង់ត្រូវនៅថ្ងៃទី10ខែមីនាឆ្នាំ2021តារាចម្រៀងសុគន្ធនិសាបានប្រកាសថានាងខ្ញុំសុគន្ធនិសាបានធ្វើតេស្តកូវីដ19ឥឡូវជម្រាបជូនបងប្អូនជាសាធារណៈថាខ្ញុំមានជំងឺកូវីដ19ហើយអញ្ចឹងសូមបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីសុវត្ថិភាពខ្លួនឯងនិងក្រុមគ្រួសារសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យឆ្លងផុតពីជំងឺនេះសូមទោសផងបងប្អូនដែលខ្ញុំអត់បានឆ្លើយតបអធិស្ឋានផងបងប្អូនក្នុងចំណោមអ្នកផ្ទះខ្ញុំ7នាក់ដែលបានធ្វើតេស្តដោយក្រុមលោកគ្រូអ្នកគ្រូពេទ្យជំនាញគឺមានកើតតែខ្ញុំម្នាក់ទេអ្នកផ្ទះខ្ញុំអត់មានអីទេតែត្រូវផ្ដាច់ខ្លួន14ថ្ងៃដើម្បីធ្វើចត្រីស័កហើយផ្ទះខាងម្ដាយខ្ញុំនោះក៏អត់មានពាក់ព័ន្ធអ្វីដែរគណៈពេទ្យសុគន្ធនិសាដែលកំពុងតែសម្រាប់ព្យាបាលនៅសន្តាគារអង្គការកង់តណតាល់ធ្វើឲ្យមិត្តភ័ក្ដិរបស់ពួកគាត់ទាំងនោះនៅមិនសុខឡើយក៏បានរៀបចំចំណីអាហារប្រចាំថ្ងៃរងចាំទាំងកណ្ដាលថ្ងៃដើម្បីប្រគល់ជូនអ្នកជំងឺរដ្ឋាភិបាលរំជួលចិត្តនោះមិត្តភ័ក្ដិទាំងអស់នោះបានរួមគ្នាផលិតប័ណ្ណចម្រៀងមួយប័ណ្ណដែលមានឈ្មោះថាក្តីស្រឡាញ់ច្រៀងលើកទឹកចិត្តសុគន្ធនិសា We the Night No Pirate កាយចន្ទនិមលនិងអ្នកផ្សេងទៀតដែលកំពុងតែសម្រាប់ព្យាបាលជំងឺ COVID-19 បានស្ដាប់ហើយគឺថាពិតជាពិរោះខ្លាំងណាស់ពូពេញទៅដោយអត្តន័យលើកទឹកចិត្តស្ទើរស្រក់ទឹកភ្នែកបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា